Bởi mất chế tì mê trầy. Món ọt cùng rốt, mê cả khề thị vi để điên phần nhiều ôi thịp pram pram đô la gọp gọp món trở ban thở cái bằng đành chảnh. Bốc mai bọn bốn cho bà chị đang hơi tha gà bì bèl thamay thamay ní hạ lọ bày khăn mê cả khề thị vi để đại chom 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 bụ bố rốt. Ôi lùi thịp mùi mơ riêng, bì mơ riêng thơ ôm hà chôn bà tu ca cho chơi vậy nhà chê khăn. Khăn ông xùm này nụ đáy lực lắng chom chom thả. ពីពាន់22ហើយចូលខេធីវីឲ្យធីបនារីប្រាំដុល្លារមេការមួយម៉ឺនរៀលបើមិនចេះចាយលុយទេច្រៀងស្រីជំទាវនៅផ្ទះឲ្យអូបច្របាច់ប្រពន្ធទៅមួយម៉ឺនពីរម៉ឺនមិនរួចថ្លៃធីបធ្វើសក់ជីកតាក់ស៊ីផងអញ្ចឹងកុំឆ្ងល់មិនបានស្រីស្រីចូលចិត្តតែពួកចិនចិននោះឆាវនីម៉ាចាំចេះចាយលុយចាំចូលខេធីវី បន្ទាប់ពីបង្ហោះរូបភាពនិងសំណេរបែបនេះរួចមានមហាជុងជាច្រើនសេះឲ្យដាក់ខាប់ឈុនផ្លៃៗពីគ្នារាប់មិនអស់រហូតលបីពេញបណ្ដាញសង្គមតែម្ដងມັນបានប៉ុន្មានថ្ងៃផងស្រាប់តែគេបានឃើញលោកផែងវណ្ណៈបានបង្ហោះសារមួយថាឮថាមេការខេធីវីដែលបង្ហោះឌីលភ្នៀវរឿងលុយធីបតិចត្រូវបណ្ដាញចេញពីការងារខ្ញុំគិតថាហាងខេធីវីផ្សេងៗទៀតក៏មិនហ៊ានទទួលនាងដែរ នាងគួរឲ្យខ្លាចចារឿងដែលកំពុងតែល្បីពេញបណ្ដាញសង្គម Facebook បងប្អូនឥឡូវនេះមេការរូបនេះត្រូវបានម្ចាស់ហាងគឺដេញចេញពីការងារហើយដោយសារថាបង្ហោះពាក្យដៀលភ្នៀវកប់កប់មាត់តែម្ដងចាតើប្រិមិត្តយល់យ៉ាងណាដែរចំពោះរឿងនេះសូមចូលបាញ់ចេញមតិម្នាក់មួយអរគុណច្រើនបងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា